ប្រវត្តិសាស្ត្រប្រទេសកម្ពុជាប្រទេសកម្ពុជាស្ថិតក្រោមអាណានិគមនិយមបារាំងអស់រយៈពេលជិត1សតវត្សកៅសិបឆ្នាំចាប់ពីឆ្នាំ1800ហុកសិបបីដល់ឆ្នាំ1965ហើយបានទទួលឯករាជ្យដោយសារប្រជារាស្ត្រខ្មែរពិសេសសម្តេចព្រះនរោត្តមសីហនុបានបង្កើតចលនាតស៊ូទាមទារឯករាជ្យបានពេញបរិបូរណ៍ពីពួកបារាំង នឹងកសាងសង្គមថ្មីមួយសម្បូររុងរឿងសម័យសង្គមរាស្ត្រនិយមនៅឆ្នាំ1976ប្រទេសកម្ពុជាបានរងនៅឥទ្ធិពលនៃសង្គ្រាមត្រជាក់ហើយកើតឡើងនៅសង្គ្រាមស៊ីវិលកាន់កាប់សម្លាប់ជីវិតមនុស្សនិងបំផ្លិចបំផ្លាញធនធានជាតិដល់ឫសគល់ជាពិសេសក្នុងរបបកម្ពុជាប្រជាធិបតេយ្យថ្ងៃទី7ខែមករាឆ្នាំ1979ប្រទេសកម្ពុជាត្រូវបានរំដោះ ឲ្យរួចផុតពីរបបកម្ពុជាប្រជាធិបតេយ្យក៏ប៉ុន្តែសង្គ្រាមនៅតែបន្តទៀតដើម្បីសន្តិភាពសម្តេចព្រះនរោត្តមសីហនុនិងខ្មែរតាមរយៈការជួបចរចារវាងភាគីទំនាស់ដើម្បីធ្វើការបង្រួបបង្រួមជាតិខ្មែរឡើងវិញប្រទេសកម្ពុជាក្រោមអាណានិគមបារាំងពីឆ្នាំ1863ដល់ឆ្នាំ1950 ពួកសៀមនឹងយួនបានធ្វើជាអាណានិគមព្យាបាលលើខ្មែរអស់រយៈពេលយ៉ាងយូរហើយពេលនោះខ្មែរត្រូវបាត់បង់ទឹកដីនិងទ្រព្យធនជាតិអស់ជាច្រើនថែមទៀតដោយសារតែហេតុនេះព្រះបាទអង្គឌួងមានព្រះរាជបណ្ដាំមានព្រះរាជបំណងបង្បារាំងដើម្បីជួយការពារទឹកដីខ្មែរឲ្យរួចពីកណ្ដាប់ដៃប្រទេសជិតខាងទាំងពីរនេះ មូលហេតុនៃវត្តមានបារាំងតើបារាំងចូលមកគ្រប់គ្រងប្រទេសកម្ពុជានៅពេលណាដោយរបៀបណាដែររជ្ជកាលព្រះបាទអង្គឌួងពីឆ្នាំ1861ដល់ឆ្នាំ1860ព្រះបាទអង្គឌួងជាបុត្រព្រះបាទអង្គអេងបានស្នាក់នៅរៀនសូត្រឯប្រទេសសៀមព្រះអង្គជាព្រះរាជាមួយអង្គដែលមានទឹកប្រតិ ស្នេហាជាតិមុះមុតជ្រះថ្លាក្នុងព្រះពុទ្ធសាសនាព្រះអង្គមានស្នាប្រវោះខាងអសរសាស្ត្រកំណែតម្រង់ផ្នែករដ្ឋបាលបង្កើតប្រាក់ថ្មីនិងកសាងហេដ្ឋារចនាសម្ព័ន្ធថ្មីមានផ្លូវពីឧដុង្គទៅកំពតកាត់តាមសោកឈូកតភ្ជាប់ទៅដល់កំពង់ផែសមុទ្រថ្មីការកសាងកំពង់ផែនេះដើម្បីជំនួយសំណោះឲ្យកំពង់ផែចាស់ដែលប្រទេស អណ្ណាមលេបយកនិងស្ដារមុខមាត់ប្រទេសកម្ពុជាក្នុងវិស័យទំនាក់ទំនងពាណិជ្ជកម្មអន្តរជាតិតាមផ្លូវសមុទ្រឡើងវិញព្រះបាទអង្គឌួងទ្រង់មានព្រះតម្រេះថាប្រទេសកម្ពុជាកាន់តែធ្លាក់ដុនដាបទៅៗនិងឈានទៅដល់ការបែកចែកទឹកដីតាមមហិច្ឆតាឆ្លៀនពៀនរបស់ប្រទេសទាំងពីរគឺយួននិងសៀមគ្រងយកទន្លេមេគង្គជាព្រំប្រទល់ ហើយពេលនោះប្រទេសកម្ពុជានឹងត្រូវបាត់ឈ្មោះពីផែនទីពិភពលោកដើម្បីបញ្ឈឺសិទ្ធិប្រទេសកម្ពុជាឲ្យរួចផុតពីការលេបត្របាក់របស់សៀមនិងយួនដំណោះស្រាយតែមួយគត់គឺត្រូវមានប្រទេសមហាអំណាចណាមួយជាបង្អែកនៅខែវិច្ឆិកាឆ្នាំ1853 ព្រះបាទអង្គឌួងបានពឹងបព្វជិតកាតូលិកមួយអង្គនាមមីសដែលបានចូលមកផ្សព្វផ្សាយសាសនានៅប្រទេសកម្ពុជាតាំងពីឆ្នាំ1876មកម្ល៉េះឲ្យជួយទាក់ទងប្រទេសបារាំងដើម្បីសុំការការពារពីប្រទេសមហាអំណាចមួយនេះបព្វជិតអង្គនេះបានធានាថាលោកជាមួយមន្ត្រីខ្មែរពីរនាក់ទៀតឈ្មោះកុលដមងទីរូនិងប៉ែន នឹងនាំសារព្រមទាំងសួយសារអាករផងដើម្បីថ្វាយព្រះចៅណាប៉ូឡេអុងទី3តាមរយៈអគ្គកុងស៊ុលបារាំងប្រចាំក្រុងសិង្ហបុរីលោកដល់ឆ្នាំ1855ទើបបានចម្លើយព្រះចៅអធិរាជបារាំងដែលផ្ដល់ការទទួលស្គាល់ប្រទេសកម្ពុជាត្រឹមតែជាដៃគូពាណិជ្ជកម្មប៉ុណ្ណោះលទ្ធផលដែលទទួលបានគឺផ្ទុយពីបំណងប្រាថ្នារបស់ព្រះមហាក្សត្រខ្មែរក្រោយមកព្រះបាទអង្គឌួង
ានផ្ញើសារលិខិតពីរលើកទៀតដោយទទូចសូមឲ្យបារាំងជួយធ្វើអន្តរាគមយកទឹកដីកូសាំងស៊ីនដែលបាត់បង់នៅឆ្នាំ1841ព្រមទាំងពញ្ញួរបារាំងថាកោះតាឡាចគឺជាទឹកដីរបស់ខ្មែរដែរចំណែកទឹកដីមួយផ្នែកធំទៀតនៅត្រើយខាងកើតទន្លេមេគង្គដែលប្រទេសហាណាមប្រវាញ់យកជាយូរមកហើយនោះព្រះអង្គមិនតវ៉ាយកមកវិញឡើយលទ្ធផលនៃទំនាក់ទំនងទាំងពីរលើកចុងក្រោយមិនបានចេញជាផ្លែផ្កាអ្វីឡើយនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1858មានបេសកកម្មរួមគ្នាមួយរបស់កងទ័ពបារាំងដែលអេស្ប៉ាញបានចូលមកទីក្រុងដាណាំងដើម្បីជួយស្រោចស្រង់ជីវិតពួកអ្នកផ្សព្វផ្សាយសាសនាកាតូលិកដែលនៅសេសសល់ពីការសម្លាប់របស់ស្ដេចអណាមក្រោយទ័ពអណាមបរាជ័យខាងយោធាកងទ័ពបារាំងចូលកាន់កាប់ទីក្រុងព្រៃនគរនៅតំបន់ជិតខាងនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ1859ក្រោយទទួលបានដំណឹងនេះព្រះបាទអង្គឌួងបានបញ្ជូនទ័ពខ្មែរមួយកងទៅកាន់ខេត្តមាត់ជ្រូកក្នុងបំណងបង្ហាញថាទឹកដីកម្ពុជាក្រោមជាទឹកដីរបស់ខ្មែរប៉ុន្តែគួរឲ្យស្ដាយបំណងនេះត្រូវអាក់ខានដោយព្រះអង្គចូលទីវង្គតនៅថ្ងៃទី18ខែតុលាឆ្នាំ1860នេះរាជធានីឧដុង្គក្រោយចូលកាន់កាប់ទីក្រុងព្រៃនគរបារាំងមានបំណងឡើងតាមទន្លេមេគង្គចូលទៅកាន់កាប់ប្រទេសចិនប៉ៃខាងត្បូងប៉ុន្តែបេសកកម្មរបស់ក្រុងនាវឹកបារាំងទទួលបរាជ័យដោយសារទន្លេមេគង្គមានឧបសគ្គច្រើនដែលមិនអាចធ្វើដំណើរបានដោយការគ្រោងទុកនៅពេលធ្វើដំណើរតាមដងទន្លេមេគង្គពួកបារាំងបានចាប់ចិត្តនឹងទេសភាពដ៏ស្រស់ត្រកាលនៅអមច្រាំងទន្លេទាំងសងខាងមានដំណាំរដូវខៀវស្រងាត់ដូចជាសណ្ដែកល្ងពោតនិងបន្លែលាយឡំនឹងដើមឈើហូបផ្លែជាច្រើនប្រភេទបារាំងយល់ថាប្រទេសកម្ពុជាជាប្រទេសសម្បូរទៅដោយទន្លេដែលជាផ្លូវគមនាគមន៍យ៉ាងសំខាន់សម្រាប់ដឹកជញ្ជូនផលិតផលកសិកម្មទៅកាន់ទីផ្សារអឺរ៉ុបកម្ពុជាមានផ្ទៃដីកសិកម្មច្រើនហើយប្រជាជនតិចពួកបារាំងនឹងអាចបង្កើតជាដំណាំកសិកម្មបានផលច្រើនម្យ៉ាងទៀតប្រទេសកម្ពុជាជាប្រទេសសម្បូរដោយព្រៃនិងភ្នំប្រកបដោយឈើដែលមានគុណភាពខ្ពស់នៅក្រោមដីសម្បូរទៅដោយរ៉ែច្រើនប្រភេទទោះបីពេលនោះបារាំងមិនទាន់មានមធ្យោបាយទាញយកផលពីប្រទេសកម្ពុជាក៏ដោយក៏បារាំងនៅតែប៉ុនប៉ងយកធនធានរ៉ែទាំងនេះដែលជាផ្នែកមួយដ៏សំខាន់សម្រាប់បម្រើក្នុងវិស័យឧស្សាហកម្មប្រទេសខ្លួនព្រះបាទនរោត្តមឆ្នាំ1860ដល់ឆ្នាំ1904បន្ទាប់ព្រះបាទអង្គឌួងសុគតនៅឆ្នាំ1860ក្រុមប្រឹក្សាពេរីបាឡាំងបានលើកសັດអង្គតីឲ្យសោយរាជបន្តក៏ប៉ុន្តែដោយខ្សត្រអង្គនេះពុំមានប្រជាប្រិយភាពផងហើយថែមទាំងមានការចរណែនពីព្រះអនុជពីព្រះអង្គទៀតគឺអង្គសូនិងអង្គស៊ីវថាផងក៏បង្កឲ្យមានចលនាបះបោពេញផ្ទៃប្រទេសប្រឆាំងនឹងការលើកទ្រង់ឲ្យសោយរាជខ្សត្រអង្គតីផាត់ភ័យក៏រត់ចេញទៅបាងកកឆ្លងកាត់តាមបាត់ដំបងនៅខែសីហាឆ្នាំ1861ដោយនាំយកទាំងគ្រឿងសម្រាប់ក្រុងរាជទៅជាមួយផងពេលនោះអង្គសូព្រះបាទស៊ីសវត្តក៏ទទួលរាប់រងកិច្ចការប្រទេសជាតិជំនួសអង្គតីនិងបានរុញច្រានចលនាបះបោដឹកនាំដោយស៊ីសវត្តឲ្យថយទៅប៉ែកខាងជើងប្រទេសបព្វជិតកាតូលិកមួយអង្គបានផ្ញើសារទៅកុងស៊ុលបារាំងនៅបាងកកឲ្យជួយធ្វើអន្តរាគមន៍ដើម្បីឲ្យក្សត្រអង្គនេះត្រឡប់មកមាតុប្រទេសវិញក្សត្រអង្គតីបានវិលត្រឡប់មកដល់ក្រុងឧដុង្គនៅខែមិនិនាឆ្នាំ1862តាមផ្លូវទឹកកាត់តាមខេត្តកំពត
នៅពេលដែលដឹងថាសត្វអង្គតីបានគង់នៅទីក្រុងឧដុង្គអគ្គទេសាភិបាលបារាំងប្រចាំកូសាំងស៊ីនដូឡាក្រុងឌីយ៉ែបានចាត់មេបញ្ជាការទឹកដីជើងទឹកដូដាដូឡាក្រេឲ្យចូលមកធ្វើទំនាក់ទំនងនិងជួយធ្វើអន្តរាគមន៍យកគ្រឿងសម្រាប់ក្រុងរាជពីប្រទេសស៊ីមកវិញដើម្បីអភិសាចព្រះអង្គឡើងសោយរាជតាមប្រពៃណីសម្រាប់ប្រទេសកម្ពុជាបារាំងចង់ជួយការពារប្រទេសនេះឲ្យផុតពីនឹមត្រួតត្រារបស់ស៊ីមមកវិញនិងយួនដោយធានាថានឹងជួយយកទឹកដីកូសាំងស៊ីនមកឲ្យខ្មែរវិញទោះបីជាមានការធានាអះអាងរបស់បារាំងក៏ដោយក៏ព្រះបាទនរោត្តមនៅតែមានការព្រួយបារម្ភថានៅពេលណាមួយបារាំងដកលែងត្រួតត្រាដែនកូសាំងស៊ីននោះប្រទេសយួននិងស៊ីមអាចមកត្រួតត្រាប្រទេសកម្ពុជាសារជាថ្មីឡើងវិញនៅខែមីនាឆ្នាំ1863ឧត្តមនាវីដឺឡាក្រង់ដឺយ៉ែបានមកកាន់ក្រុងឧដុង្គដោយផ្ទាល់ដើម្បីចុះសន្ធិសញ្ញាមិត្តភាពជាមួយប្រទេសកម្ពុជាជាសម្ងាត់ខ្លឹមសារនៃសន្ធិសញ្ញានេះមានចែងអំពីការជួយការពារប្រទេសកម្ពុជាដោយរក្សាទឹកដីមិនឲ្យមានការបាត់បង់ទៅទៀតជាថ្នូរមកវិញប្រទេសកម្ពុជាប្រគល់បព្វជិតបព្វសិទ្ធិពិសេសដល់បារាំងក្នុងការបោះទីតាំងនិងការបង្កើតសាលាក្តីនៅក្នុងប្រទេសហើយថែមទាំងចាត់ឲ្យមានរេស៊ីដង់បារាំងនៅអមព្រះមហាក្សត្រក្រោយមកសន្ធិសញ្ញាអាណាព្យាបាលបារាំងខ្មែរថ្ងៃទី11ខែសីហាឆ្នាំ1863ត្រូវបានផ្សព្វផ្សាយជាសាធារណៈហើយការគ្រប់គ្រងរាជសម្បត្តិក៏មិនមានអ្វីជាឧបសគ្គទៀតឡើយសត្វអង្គតីធ្វើពិធីអភិសេកឡើងសោយរាជនៅក្រុងឧដុង្គនៅថ្ងៃទី3ខែមិថុនាឆ្នាំ1864ដោយមាននាមសម្រាប់រាជថាព្រះបាទនរោត្តមនយោបាយកំណែទម្រង់សង្គមខ្មែរកំណែទម្រង់ឆ្នាំ1877មូលហេតុនៃកំណែទម្រង់កត្តាពីរសំខាន់ដែលជំរុញឲ្យបារាំងដាក់កម្មវិធីកំណែទម្រង់សង្គមនៅក្នុងឆ្នាំ1877គឺកត្តាសេដ្ឋកិច្ចពាណិជ្ជកម្មនិងនយោបាយកត្តាសេដ្ឋកិច្ចពាណិជ្ជកម្មអស់រយៈពេល4ឆ្នាំមកហើយពាណិជ្ជករបារាំងពុំអាចពង្រីកសកម្មភាពរកស៊ីនៅក្នុងប្រទេសកម្ពុជាបានឡើយដោយសារប្រជាជនកម្ពុជារស់នៅតាមបែបប្រពៃណីសក្តិភូមិមិនចាប់អារម្មណ៍នឹងប្រព័ន្ធទីផ្សារកត្តានយោបាយនៅលើកត្តានយោបាយបារាំងរំពឹងថាអាចពង្រឹងអំណាចគ្រប់គ្រងរបស់ខ្លួននៅក្នុងឥណ្ឌូចិនឥណ្ឌូចិនត្រូវមានប្រព័ន្ធឯកភាពបែបបារាំងទាំងនៅក្នុងតំបន់និងទាំងនៅក្នុងរចនាសម្ព័ន្ធសង្គមហើយមានទិសដៅដោយសារមូលហេតុខាងលើនេះទើបបារាំងមានទិសដៅចង់កែប្រែសង្គមប្រពៃណីទំនៀមទម្លាប់សក្តិភូមិខ្មែរឲ្យទៅជាសង្គមមូលធននិយមដែលជាប្រព័ន្ធទីផ្សារសេរីដោយសង្គមបារាំងដែរចំពោះកម្មវិធីដើម្បីសម្រាប់ទិសដៅនេះបារាំងបានរៀបចំកម្មវិធីនិងធ្វើសកម្មភាពនយោបាយដូចខាងក្រោមនៅក្នុងសង្គមកម្ពុជាចាំបាច់ត្រូវមានកម្មវិធីនយោបាយថ្មីមួយដើម្បីកាត់បន្ថយអំណាចស្ដេចត្រាញ់មន្ត្រីសក្តិភូមិនិងលុបបំបាត់វណ្ណៈខ្ញុំគេបង្កើតចំនួនម្ចាស់កម្មសិទ្ធិដែលជាកម្លាំងចលករជួយជំរុញកម្មវិធីកំណែទម្រង់បារាំងឲ្យបានជោគជ័យបារាំងបានដាក់ចុះនៅកម្មវិធីបង្កើតតុលាការជាន់ខ្ពស់គ្រប់គ្រងលើតុលាការមូលដ្ឋានបង្កើតប្រព័ន្ធពន្ធដារថ្មីបញ្ហា1រាជាណាចក្រស៊ីម
បញ្ហាជាមួយរាជាណាចក្រសៀមបារាំងបានរៀបចំជាហោហែធ្វើតបិតតែគ្មានចែងក្នុងកម្មវិធីអំណាចតម្រងឆ្នាំ1877ក៏ពិតមែននេះជាការមួយមានសារៈសំខាន់ណាស់ដើម្បីកសាងប្រព័ន្ធឯកភាពមួយក្នុងសម្ព័ន្ធភាពឥណ្ឌូចិនបារាំងក្រោយពីបានធ្វើរាជាណាចក្រសៀមទទួលស្គាល់ការគ្រប់គ្រងរបស់បារាំងលើប្រទេសកម្ពុជាមកបារាំងសៀមបានចរចាអំពីបញ្ហាព្រំប្រទល់ប្រទេសទាំងពីរលទ្ធផលនៅក្នុងឆ្នាំ1904សៀមបានប្រគល់ទឹកដីភាគខាងជើងគឺម្លូព្រៃតឹងត្រែងមកឲ្យខ្មែរវិញឆ្នាំ1907សន្ធិសញ្ញាបារាំងសៀមស្ដីពីការប្រគល់ខេត្តបាត់ដំបងសៀមរាបសរីសោភ័ណ្ឌមកឲ្យខ្មែរជាបន្តទៀតនៅឆ្នាំ1908បារាំងបានធ្វើផែនទី1មានឈ្មោះថាផែនទីដងរែកដែលទទួលស្គាល់ដោយតំណាងបារាំងសៀមនៅលើឆាកអន្តរជាតិរហូតដល់បច្ចុប្បន្នកំណែទម្រង់ឆ្នាំ1884ភាពមិនអើពើរបស់មន្ត្រីរាជការស្ដេចត្រាញ់សក្តិភូមិខ្មែរចំពោះកម្មវិធីដែលបារាំងបានដាក់ចុះក្នុងឆ្នាំ1877បានធ្វើឲ្យអាញាធរបារាំងគ្រឹះក្រត់យ៉ាងខ្លាំងនៅឆ្នាំ1884អំណាចអាណាព្យាបាលបារាំងបានប្រឹងប្រែងទាញស្ថាប័នរដ្ឋបាលកម្ពុជាទាំងអស់ដាក់ក្រោមការគ្រប់គ្រងរបស់ខ្លួនដូច្នេះកំណែទម្រង់ឆ្នាំ1884ជាការមួយដែលបារាំងចង់ប្រែក្លាយប្រទេសកម្ពុជាពីប្រទេសក្រោមអាណាព្យាបាលឲ្យទៅជាប្រទេសក្រោមអាណានិគមរបស់ខ្លួនវិញកម្មវិធីកំណែទម្រង់ឆ្នាំ1884បានបន្តខ្លឹមសារនៃកម្មវិធីឆ្នាំ1877ប៉ុន្តែអ្វីដែលបន្ថែមពីលើកនេះគឺការដាក់ប្រទេសកម្ពុជាក្រោមការគ្រប់គ្រងរបស់បារាំងផ្ទាល់ឈរលើកិច្ចព្រមព្រៀងឆ្នាំ1884បារាំងបានរៀបចំថ្នាក់ដឹកនាំខេត្តដោយបារាំងផ្ទាល់គឺមេត្រា3ខេត្ត58ត្រូវបង្រួមបញ្ចូលគ្នាមកត្រឹម8ខេត្តហើយស្ថិតនៅក្រោមអំណាចរេស៊ីដង់រេស៊ីដង់ត្រូវមានការតែងតាំងពីរេស៊ីដង់ General ថ្នាក់ដឹកនាំបារាំងលើសហព័ន្ធឥណ្ឌូចិនតាមសេចក្តីស្នើសុំពីរេស៊ីដង់ Superior រេស៊ីដង់ Superior ថ្នាក់ដឹកនាំបារាំងលើប្រទេសកម្ពុជាធ្វើការគ្រប់គ្រងការងារពេញផ្ទៃប្រទេសកម្ពុជាក្រោមបញ្ជាផ្ទាល់ពីរេស៊ីដង់ General កូសាំងស៊ីនពេលនោះព្រះមហាក្សត្រកម្ពុជាលែងមានសិទ្ធិសម្រេចអ្វីទៀតហើយក្រៅពីចាំទទួលនិងយល់ព្រមរាល់សេចក្តីសម្រេចចិត្តរបស់រេស៊ីដង់ Superior ក្នុងការបំពេញការងារដឹកនាំរេស៊ីដង់ Superior មានក្រុមប្រឹក្សាដែលមានតួនាទីជាអ្នកជំនួយការងារដែលក្នុងនោះមានសមាជិកចំនួន12នាក់គឺ6នាក់ជាមន្ត្រីពាណិជ្ជកម្មបារាំងដែលតែងតាំងដោយរេស៊ីដង់ General និងជនជាតិខ្មែរ3នាក់ចិនម្នាក់ចាមម្នាក់និងយួនម្នាក់ដែលតែងតាំងដោយព្រះមហាក្សត្រដោយមានការអនុម័តយល់ព្រមពីរេស៊ីដង់General នៅកូសាំងស៊ីនការបោះបោររបស់ប្រជាជនកម្ពុជាឆ្នាំ1886ដោយបានមើលឃើញថាកិច្ចព្រមព្រៀងឆ្នាំ1884ធ្វើឲ្យពួកគេបាត់បង់សិទ្ធិអំណាចដែលធ្លាប់មានពីមុនមកពួកមន្ត្រីសក្តិភូមិខ្មែរបានបោះបោរប្រជាជនឲ្យចូលរួមធ្វើការប្រឆាំងតវ៉ានៅឆ្នាំ1885ការបោះបោរដែលបានរៀបចំឡើងដោយមន្ត្រីរាជការបានផ្ទុះឡើងហើយបានរីករាលដាលយ៉ាងលឿនពាសពេញផ្ទៃប្រទេសបាតុករបានលើកបដាទាមទារឲ្យបារាំងប្រគល់អំណាចថ្វាយព្រះមហាក្សត្រខ្មែរវិញការបោះបោររបស់ពួកបាតុករពុំមានឥរិយាបថជាការទាមទារឯករាជ្យទេចំណុចដែលសំខាន់គឺគេទាមទារឲ្យបារាំងដកអំណាចគ្រប់គ្រងដោយផ្ទាល់របស់ខ្លួនចេញពីប្រព័ន្ធរដ្ឋបាលខ្មែរ
ដោយមិនចង់ឲ្យការបោះបោនេះប្រែក្លាយទៅជាការបោះបោទាមទារឯករាជ្យជាតិបារាំងបានសម្របសម្រួលនឹងមន្ត្រីរាជការដើម្បីធ្វើការចរចាដំណោះស្រាយនៅឆ្នាំ1886កិច្ចព្រមព្រៀងបានឈានទៅដល់ការចុះហត្ថលេខាទ្វេភាគីបារាំងខ្មែរក្រោយការចុះហត្ថលេខាប្រជាជនបានបញ្ឈប់ការបោះបោយ៉ាងរហ័សដែលអាស្រ័យទៅនឹងកិច្ចព្រមព្រៀងឆ្នាំ1886ព្រះមហាក្សត្រនិងមន្ត្រីរាជការខ្មែរបានទទួលមកវិញនៅទូនទីក្នុងរដ្ឋបាលចាប់ពីថ្ងៃទី1ខែមករាឆ្នាំ1887ប្រព័ន្ធរដ្ឋបាលកម្ពុជាត្រូវបានស្ដារឡើងវិញរេស៊ីដង់សុពេរីយេបារាំងនៅក្នុងប្រទេសកម្ពុជាបានបន្តការងារជាប្រឹក្សាព្រះមហាក្សត្រខ្មែរដូចមុនដដែលដូច្នេះការប៉ុនប៉ងរបស់បារាំងដើម្បីកែប្រែសង្គមខ្មែរពីសង្គមប្រពៃណីទំនៀមទម្លាប់ឲ្យទៅជាសង្គមមួយដែលមានបែបផែនផលិតកម្មមូលដ្ឋាននិយមប្រព័ន្ធទីផ្សារសេរីបានទទួលបរាជ័យជាលើកទី2មជ្ឈបាយថ្មីរបស់បារាំងក្នុងទូដៅធ្វើកំណែទម្រង់សង្គមកម្ពុជាយោងតាមកិច្ចព្រមព្រៀងឆ្នាំ1886បារាំងបានផ្អាកសកម្មភាពទិសដៅក្នុងការធ្វើកំណែទម្រង់សង្គមខ្មែរជាបណ្ដោះអាសន្នប៉ុន្តែគេមិនបានបោះបង់ផ្លូវនេះចោលទាំងស្រុងនោះឡើយបារាំងបានជ្រើសរើសយកមជ្ឈបាយថ្មីដោយប្រើទឹកប្រាក់ដើម្បីទម្លុះទម្លាយភាពរាំងស្ទះក្នុងគម្រោងការរបស់គេនៅក្នុងដំណាក់កាលឆ្នាំ1888ដល់ឆ្នាំ1889រដ្ឋបាលបារាំងបានចុះហត្ថលេខាជាមួយព្រះមហាក្សត្រព្រះនរោត្តមលើកិច្ចព្រមព្រៀងមួយចំនួនដែលមានរូបភាពជាសេចក្តីប្រកាសរបស់ព្រះមហាក្សត្រប្រគល់អំណាចទៅបារាំងវិញលទ្ធផលនៃសេចក្តីសម្រេចព្រះទ័យរបស់ព្រះមហាក្សត្រក្នុងការផ្ដល់អំណាចឲ្យបារាំងគឺអនុញ្ញាតឲ្យខ្មែរស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋបាលបារាំងជាថ្នូរនឹងការលើកកម្ពស់ការផ្គត់ផ្គង់ដល់ព្រះបរមរាជវាំងនិងសេចក្តីត្រូវការសំខាន់សំខាន់នៅក្នុងឆ្នាំ1890បង្កើតក្រុមការងារពិសេសដែលស្ថិតក្រោមការដឹកនាំរបស់រដ្ឋបាលបារាំងចាប់ពីខែមករាឆ្នាំ1892រាល់ការបងពន្ធទាំងអស់ដែលប្រមូលដោយមន្ត្រីខ្មែរត្រូវប្រគល់ទៅឲ្យក្រុមការងារពិសេសបារាំងធ្វើដូចនេះដើម្បីលុបបំបាត់អំពើពុករលួយនៅក្នុងមន្ត្រីរាជការពន្ធដារខ្មែរចំពោះបញ្ហាមួយនឹងមន្ត្រីរាជការខ្មែរបារាំងក៏បានយកប្រាក់មកធ្វើជាមធ្យោបាយដោះស្រាយដែរបារាំងបានអនុម័តច្បាប់ស្តីពីការពីប្រាក់បៀវតមន្ត្រីរាជការមន្ត្រីរាជការខ្មែរអាចទទួលប្រាក់បៀវតខ្ពស់ជាការឆ្លើយតបគេឲ្យមន្ត្រីរាជការខ្មែរត្រូវតែធ្វើការដោយភក្តីភាពនិងអស់ពីសមត្ថភាពបើពុំដូច្នោះទេគេនឹងត្រូវបាត់បង់ការងារបារាំងបានបង្កើតសាលារដ្ឋបាលសម្រាប់មន្ត្រីខ្មែរជាលក្ខខណ្ឌមន្ត្រីរាជការទាំងអស់ត្រូវឆ្លងកាត់សាលានេះមន្ត្រីរាជការដែលធ្លាប់តែជំទាស់តវ៉ារៀបរៀងកំណែទម្រង់របស់បារាំងក៏ប្រែជាស្ងប់ស្ងាត់ទៅវិញដូច្នេះទោះបីបារាំងបានផ្អាកសកម្មភាពបន្តិចនៅឆ្នាំ1886ក៏ពិតមែនប៉ុន្តែក្នុងរយៈពេលយ៉ាងខ្លីប៉ុណ្ណោះបារាំងក៏អាចច្បាមយកអំណាចមកវិញទាំងអស់ជាពិសេសអំណាចគ្រប់គ្រងទាំងស្រុងលើប្រព័ន្ធរដ្ឋបាលនិងប្រព័ន្ធពន្ធដារខ្មែរលទ្ធផលកំណែទម្រង់សង្គមរបស់បារាំងការធ្វើកំណែទម្រង់រដ្ឋបាលរបស់អាណានិគមនិយមបារាំងនៅក្នុងប្រទេសកម្ពុជាឈានចូលទៅដល់កំណែទម្រង់យ៉ាងស៊ីជម្រៅនិងជំរុញឲ្យសង្គមមានការអភិវឌ្ឍបាផលិតភាពក្នុងរយៈពេលការ25ឆ្នាំមុនគឺចន្លោះឆ្នាំ1884ដល់ឆ្នាំ1910
ហេដ្ឋារចនាសម្ព័ន្ធសង្គមទាំងអស់ត្រូវបានកែប្រែមុខមាត់ថ្មីនៅក្នុងវិស័យរដ្ឋបាលដែលធ្លាប់តែមានភាពអនាធិបតេយ្យអសមត្ថភាពនិងគ្មានប្រសិទ្ធភាពត្រូវបានជំនួសដោយរបៀបគ្រប់គ្រងរដ្ឋបាលថ្មីរបស់អាណានិគមនិយមបារាំងដែលដឹកនាំដោយរេស៊ីដង់នៅរាជធានីភ្នំពេញនិងនៅតាមខេត្តដោយសារកំណែទម្រង់នៅលើប្រព័ន្ធពន្ធដាររដ្ឋបាលការពង្រឹងច្បាប់កម្មសិទ្ធិដីធ្លីនិងការលុបបំបាត់របបទេសភាពវិស័យចតសាស្ត្រសង្គមក៏មានការប្រែប្រួលច្រើនណាស់ដែរការបង្កើតឡើងនៃការចុះបញ្ជីដីធ្លីផ្លាស់ប្ដូរប្រពៃណីទំនៀមទម្លាប់របៀបបុរាណបង្កើតកម្មវិធីលើដីធ្លីបង្កើតកម្មសិទ្ធិលើដីធ្លីការបង្កើតប្រព័ន្ធច្បាប់ថ្មីគឺជាជំនួយផ្នែកស្មារតីនៃសង្គមខ្មែរឲ្យរស់នៅប្រកបដោយឯករាជ្យនិងស្ថិរភាពជាពិសេសម្ចាស់ដីតូចតាចវិស័យពាណិជ្ជកម្មនៅក្នុងសង្គមខ្មែរបានលេចឡើងជាសកម្មភាពពាណិជ្ជកម្មយ៉ាងសកម្មក្នុងការទិញដូរអចលនវត្ថុការដាក់បញ្ចាំស្របពេលនឹងការធ្វើចំនួនស្រូវអង្គរនៅក្នុងទីក្រុងស្ថានភាពបែបនេះបានលេចឡើងនៅទំនាក់ទំនងប្រព័ន្ធទីផ្សារថ្មីដែលជាទំនាស់ទៅនឹងទំនៀមទម្លាប់ប្រពៃណីនៅក្នុងសង្គមខ្មែរជាលទ្ធផលមានលេចឡើងនៅពួកអ្នកមានដែលភាគច្រើនជាជនជាតិចិននិងយួនហើយឯប្រជាកសិករខ្មែរវិញភាគច្រើនក៏បានខ្លាចទៅជាជនរងគ្រោះអស់ដីធ្លីដោយសារតែការលក់បញ្ចាំក្នុងវិស័យកសិកម្មមានការបង្កើតប្រព័ន្ធកសិកម្មកសិដ្ឋានចំពោះប្រព័ន្ធសេដ្ឋកិច្ចកសិកម្មបែបនេះកសិករខ្មែរពុំបានត្រៀមខ្លួនទុកជាមុនទេទាំងការយល់ដឹងទាំងផ្នែកសម្ភារៈអវត្តមានកម្លាំងនិងមធ្យោបាយផលិតកម្មនិងការសម្របសម្រួលឲ្យមានស្ថិរភាពសេដ្ឋកិច្ចទីផ្សារដូច្នេះលទ្ធផលនៃកំណែទម្រង់ទៅលើវិស័យកសិកម្មធ្វើឲ្យកម្ពុជាមានមុខមាត់នៅលើទីផ្សារអន្តរជាតិសង្គមកម្ពុជាបានបង្កើតឡើងនូវប្រព័ន្ធផ្គត់ផ្គង់ផលិតផលលើទីផ្សារដែលកំឡុងផលិតកម្មរស់នៅបែបធម្មជាតិរបស់កសិករខ្មែរភាគច្រើនទន្ទឹមនឹងនេះសង្គមខ្មែរបានប្រឈមនឹងបញ្ហាថ្មីបន្ថែមទៀតនៅក្នុងសេដ្ឋកិច្ចកសិកម្មគឺដំណើរការវិវត្តខុសគ្នានៃស្ថានភាពកសិករនៅតាមទីជនបទដែលប្រែក្លាយទៅជាកសិករស៊ីឈ្នួលធ្វើស្រែដោយសារបាត់បង់ដីធ្លីនិងម្ចាស់ដីធំធំជាអ្នកគ្រប់គ្រងដីផលិតកម្មទាំងនោះគម្លាតរវាងអ្នកមាននិងអ្នកក្របានបង្កើតជាបញ្ហាទំនាស់យ៉ាងស្រួចស្រាលបន្ទាប់ពីបារាំងប្រគល់ឯករាជ្យឲ្យប្រទេសកម្ពុជានៅឆ្នាំ1953ពួកអាណានិគមបានបន្សល់បញ្ហាទាំងនេះសម្រាប់អ្នកកាន់អំណាចកម្ពុជាឲ្យធ្វើការដោះស្រាយ។